បាទថ្ងៃទី31នេះមានការចុះផ្សាយថាអាគារខ្ពស់ខ្ពស់នៅក្នុងក្រុងបាងកកជាពិសេសអាគាររបស់រដ្ឋ6កន្លែងដែលខ្ពស់ខ្ពស់ដែរមានការរង្គើហើយការរង្គើនេះមិនដឹងថាមកពីមានបុគ្គលិកទាំងអស់គ្នានឹងមានអារម្មណ៍ថារង្គើឬមួយក៏មានការភ័យខ្លាចឬមួយក៏យ៉ាងណានោះទេប៉ុន្តែអាគារទាំងអស់នោះវាមានស្នាមប្រេះស្រាំដោយសារតែថ្ងៃទី28កន្លងមកមានការរំជួយក្រុងបាងកកអញ្ចឹងធ្វើឲ្យអាគារដ៏ច្រើននៅក្នុងក្រុងបាងកកមានការប្រេះស្រាំមានការអីចឹងទៅអញ្ចឹងមកទល់នឹងពេលនេះអាគារខ្ពស់ខ្ពស់ទាំងស្ថាប័នរដ្ឋទាំងឯកជនខុនដូខ្លះបានជំលះបុគ្គលិកឲ្យចុះចេញមកក្រោមដើម្បីធានាសុវត្ថិភាពបុគ្គលិកទាំងអស់បញ្ជាក់ថាថ្ងៃទី31នេះមិនមានការរង្គើដីរំជួយដីនៅក្រុងបាងកកទេប៉ុន្តែករណីរង្គើអាគារខ្ពស់ខ្ពស់នៅក្នុងក្រុងបាងកកនាថ្ងៃទី31នេះអាចបណ្ដាលមកអំពីការរំជួយដីនាថ្ងៃទី28កន្លងមកបាទហើយយ៉ាងណាបន្តទៀតខ្ញុំនឹងជម្រាបជូនបងប្អូនបន្ថែម